ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទក៏សូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់ដែលមានខ្ញុំបាទស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុង Channel បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នូវជាព័ត៌មានថ្មីក្តៅដែលកំពុងតែផ្ទុះនៅតាមបណ្ដាញសង្គមដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមីលោកយាយលោកតាសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KH យើងខ្ញុំបាទពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព្រឹត្តិការណ៍កីឡាជាតិនិងអន្តរជាតិថ្មីថ្មីនៅក្នុងដៃអស់លោកអ្នកភ្លាមភ្លាមឲ្យតែមានអ៊ីនធឺណិតនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីតាក់ទងទៅនឹងសែនរ៉ាដេតមិនស្ដាប់បង្គាប់របស់លោកសែនអេលីតនោះទេព្រោះតែរឿងអីណារឿងអីទៅតដោក្លឹបភ្លាមល្បីផ្លែតាមរងសែនរ៉ាដេតណាល្បីផ្លែអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅសាច់រឿងសម្រាយលំអិតដូចតទៅនឹងឲ្យពុកម៉ែបងប្អូនតាក់ទងទៅនឹងលោកគ្រូសានអេលីតម្ចាស់ក្លឹបប៉ែនកាក់គុនខ្មែរបាននិយាយថាសារ៉ាដេតមិនស្ដាប់បង្គាប់គាត់ទេគាត់ថាណាគាត់ប្រាប់ឲ្យគេថាឲ្យរ៉ាដេតរត់ពីគីឬសៃកែវទៅត្រឹមជ្រោយចង្វាតែរ៉ាដេតបែរជារត់ទៅដល់មុខវាំងទៅវិញអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះស្ដាប់មកផ្លែតពុកម៉ែបងប្អូនថាលោកសានអេលីតនឹងខឹងសែនរ៉ាដេតណាលោកសានអេលីតក៏បាននិយាយថាម្ចាស់ក្លឹបប៉ែនកាក់គុនខ្មែរបាននិយាយថាសែនរ៉ាដេតមិនស្ដាប់បង្គាប់គាត់ទេគាត់ថាគាត់ប្រាប់ឲ្យរ៉ាដេតរត់ពីរស្មីកែវទៅជ្រោយចង្វាតែរ៉ាដេតបែរជារត់ដល់មុខវាំងទៅវិញអញ្ចឹងពីរស្មីកែវមកដល់ជ្រោយចង្វាហ៊ូសពីជ្រោយចង្វាទៅដល់មុខវាំងទៀតនេះគឺជារឿងដែលល្អរឿងដែលល្អណាស់ហើយលោកសានអេលីតគាត់មិនមែននិយាយបន្តុចប្រអាក់ទៅលើសែនរ៉ាដេតទេកុំយកច្រឡំណាតាក់ទងទៅនឹងការហ្វឹកហាត់នេះដោយកីឡាករបឺតខាំបានលើកឡើងដូចគ្នាគ្រូប្រាប់ឲ្យរត់10គីឡូកីឡាកររត់20គីឡូពីព្រោះឲ្យពេលឡើងប្រកួតមិនមែនគ្រូអ្នកវាយទេសម័យខ្លួនអ្នកវាយអញ្ចឹងសែនរ៉ាដេតគាត់ធ្វើនេះគឺត្រូវចិត្តលោកសានអេលីតហើយប្រាប់ប៉ុណ្ណេះធ្វើប៉ុណ្ណោះឲ្យលើសណាការហ្វឹកហាត់ល្អណាស់ពង្រឹងស៊ូខ្លួនឯងយើងដឹងហើយថារត់រាល់ដងយើងរត់ពីណាទៅណាស៊ូយើងបានត្រឹមណាអញ្ចឹងយើងត្រូវតែបន្ថែមយ៉ាងម៉េចណាពង្រឹងយ៉ាងម៉េចបានយើងល្អបានយើងខ្លាំងសារ៉ាដេតវាយពីសប្តាហ៍មុនត្រូវប៉ះកីឡាករថៃដែលល្អយើងទទួលស្គាល់រឿងប្រមាដែរដែលខ្សែការប្រកួតថ្មីរបស់គាត់បានប៉ុណ្នេះយើងគិតថាល្អហើយណាយើងគិតថាល្អហើយអញ្ចឹងតាក់ទងទៅនឹងសម្ដីរូបសានអេលីតគាត់ថាផុសពឹបណាដោយផេកគុនខ្មែរវល31នាទីមានអ្នកឡាច់ចិត្ត1000អ្នកទៅហើយណាមកដល់ពេលនេះគឺមានអ្នកឡាច់រាប់ពាន់រាប់ម៉ឺនអ្នកទៅហើយគាត់តែការលើកឡើងរបស់លោកសានអេលីតមួយនេះគឺមានការចាប់អារម្មណ៍ច្រើនមែនតើកីឡាករទាំងអស់ធ្វើបែបហ្នឹងទើបត្រឹមត្រូវណាគ្រូឲ្យហាត់2ម៉ោងយើងហាត់3ម៉ោងទៅគ្រូឲ្យហាត់3ម៉ោងយើងហាត់4ម៉ោងទៅរឿងអីមិនខ្លាំងល្បីល្បីពីណាល្បីយើងនឹងហើយណាល្បីទៅបានលុយប៉ុណ្ណាបានលុយយើងនឹងហើយណាមានកេរឈ្មោះប៉ុណ្ណាមានកេរឈ្មោះយើងនឹងហើយអានឹងជាការពិតជុងសែនរ៉ាដេតកំពុងតែបុកវកាត់ឡើងវិញគាត់វាយមកប្រកួតតេស្តសមត្ថភាពនឹងគាត់ដឹងហើយថាគាត់ខ្សោយអីណាវាយមកទៅសែនរ៉ាដេតដូចផ្លិចផ្លិចនឹងហើយផ្លិចផ្លិចហ៎ឲ្យខ្ញុំទៅមើលផ្ទាល់ណានៅ CTN មើលតែគាត់ដូចរៀងគាត់ហៅថាផ្លិចផ្លិចផ្លាំងផ្លាំងកាំងកាំងគេហៅថាម៉ាស៊ីនទុកយូរដល់ពេលយកមកប្រឆេះវិញវាដូចចង់ឲ្យលុតឲ្យលុតដល់ពេលវាយទៅដូចផ្លិចកែងផ្លិចជង្គង់មិនហ្នឹងណាអានេះជាការប្រកួតដំបងតែវាយពេញ5ទឹកប៉ុណ្្នេះ
ខ្ញុំគិតថារ៉ាដេតធ្វើបានល្អបំផុតហើយនេះធ្វើបានល្អបំផុតហើយខានវៃជាង3ឆ្នាំមកវិញអាចស៊ីសងជាមួយកីឡាករដែលហាត់វៃជាប់លាប់ល្អហើយនេះល្អហើយប៉ណ្ណេះតែនៅតែមានអ្នករីគុណនឹងគ្នាធ្វើប៉ុណ្ណេះហើយនៅតែមានអ្នករីគុណស្អីចេះចោះនឹងតើតោងតើនឹងការលើកឡើងរបស់លោកសឺនអេលីតនិយាយនេះរៀងបញ្ញាអារម្មណ៍ពុកម៉ែបងប្អូនអ្នកគ្រប់ត្រួតវិស័យបដាលគុណខ្មែរបន្តិចណាស់អានមកផ្លាត់ដូចមានអារម្មណ៍ថាគាត់នឹងខឹងសែនរ៉ាដេតតែតាមការពិតគឺអត់ទេអានេះការលើកឡើងបញ្ញាអារម្មណ៍ណាស់ទាំងកីឡាករផ្សេងទាំងអ្នកគ្រប់ត្រួតមករយៈនេះក្លឹបប៉ែនកាក់គុណខ្មែរមានប្រជាប្រិយភាពខ្លាំងណាស់មករយៈនេះកំពុងតឡើងប្រជាប្រិយភាពណាកំពុងតឡើងខ្សែក្រវ៉ាត់នៅអឺក្លឹបប៉ែនកាក់គុណខ្មែរមកដល់ពេលនេះបាន2គ្រឿងហើយដោយសុកសវិនបាន1គ្រឿងនិងអេលីតចម្រើនបាន1គ្រឿងអញ្ចឹងគាត់ដាក់ដោឈ្មោះក្លឹបពឹបគឺបានខ្សែក្រវ៉ាត់2គ្រឿងយកមកដាក់ក្លឹបអញ្ចឹងល្អណាស់ណាទើបតែចាប់ផ្ដើមទេប្រហែលនេះបើធៀបជាមួយនឹងក្លឹបបដាល់គេដែលបើកយូរហើយយើងគិតថាប៉ែនកាក់គុណខ្មែរនៅខ្ចីក៏ប៉ុន្តែអាចបណ្ដុះកីឡាករដែលមានសមត្ថភាពបានច្រើនសម្រាប់ការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិក៏ដូចជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដោយអេលីតចម្រើនមិនធម្មតាវាផ្ដាច់ប្រត់វាយឆ្នាំមុនសម័យណាមិនធម្មតាទេអញ្ចឹងតាក់តងទៅនឹងសមត្ថភាពអេលីតចម្រើននេះកំពុងតឡើងខ្លាំងនៅកំពុងតឡើងខ្លាំងអេលីតសាន់វាយពីសាបារាមុនក៏ឈ្នះណាអញ្ចឹងក្លឹបប៉ែនកាក់គុណខ្មែរចេញមិនសូវបរាជ័យទេសម្រាប់កីឡាករអវ័យអន្តរជាតិអានឹងជាការពិតអញ្ចឹងយើងចាំអត់តាក់តងទៅនឹងការប្រកួតរបស់កីឡាករសែនរ៉ាដេតណាបន្តទៀតសម្រាប់ការប្រកួតក្រោយៗចាំមើលយើងអត់មើលថាតើសារ៉ាដេតស៊ូពេញជាងនេះទេក្បាច់វាយល្អជាងនេះទេសម្រាប់ការប្រកួតរបស់ខ្លួនដល់នៅពេលខាងមុខអ្វីដែលយើងទន្ទឹងរង់ចាំនោះគឺការប្រកួតនៅសង្វៀនពិភពលោក WLC World Lightweight Championship តែដូចជាលឺដំណឹងដែលទទួលបានគឺផ្អាកការប្រកួតទៅហើយណែផ្អាកសិនពជាពេលដោយសារតែបញ្ហាវីរុសកូវីដអញ្ចឹងគឺខ្លាចសម្បីតា One Championship ក៏គេខ្លាចដែរប្រកួតបាត់ទ្វាហ្នឹងតែគេចំណាយលុយវល់សែនដុល្លារណា50-60ម៉ឺនដុល្លារចោលគេមិនឲ្យខូចកម្មវិធីរបស់គេទេគេអត់លក់សបុតទេណាកីឡាករប្រកួតធម្មតាតែអត់លក់សបុតឲ្យអ្នកទស្សនាចូលទស្សនាទេថៃហ្វៃក៏ពជាពេលដែរណាថៃហ្វៃដូចជាបើកការប្រកួតនៅខេត្តមហាសារខាមមិនដឹងអីទេនេះដូចជាចង់ផ្លិចតាក់ទងទៅនឹងការប្រកួតអសង្វៀនថៃហ្វៃណាពុកម៉ែបងប្អូនអញ្ចឹងថៃហ្វៃគេប្រកួតញឹកតែខ្មែរហ្វៃយើងវិញដូចជា U1Y ម្ដងអញ្ចឹងពិបាកដែរតាក់ទងទៅនឹងការប្រម៉ូតអគុណខ្មែរណាអញ្ចឹងយើងងាកថយក្រោយតាក់ទងទៅនឹងលោកសានអេលីតនិងសានរ៉ាដេតខ្ញុំឃើញថាការពីសារ៉ាដេតប្រកួតការពីសប្តាហ៍មុនតាក់ទងទៅនឹងការឲ្យទឹកគឺកីឡាករសែនរ៉ាឌីដែលជាបងប្រុសហើយមានពិធីករដ៏មានប្រជាប្រិយភាពនៅស្ថានីយ៍ទូរទស្សន៍ CBS គឺលោកស៊ីធូនណាថានបានទទួលសួរចង់ឲ្យកីឡាករសែនរ៉ាដេតនឹងវិលមកកាន់សែនរ៉ាឌីវិលមកកាន់សង្វៀនវិញតែទោះបីជាយ៉ាងណាក៏នៅតែមានការគាំទ្រពីអ្នកគាំទ្រគុណខ្មែរចង់ឲ្យសែនរ៉ាឌីមកវិញណាសែនរ៉ាឌីមកវិញហើយលោកស៊ីធូនណាថាននឹងក៏បានថ្លែងអំណរអរគុណទៅដល់លោកសឺនអេលីតដែលបានស្រោចស្រង់កីឡាករសែនរ៉ាដេតមកវិញណាក៏មានការទះដៃអបអរសាទរដែរសម្រាប់លើកទឹកចិត្តដល់លោកគ្រូសឺនអេលីតអញ្ចឹងតាក់តងទៅនឹងការប្រកួតបន្តទៀតខ្ញុំសង្ឃឹមថាសែនរ៉ាដេតនឹងល្អជាងនេះនឹងខ្លាំងជាងនេះមកវិញដោយសារតែគាត់ច
chưa ca bà cua đồng bông chẳng ai nâng keng các bạn nè ai nâng keng mà sân mà con nâng viêm mình tầm na ca đôi thòm ra nè đôi thòm ra mình chẳng tẹt tôn tôi nâng sai cho riêng tôi oni cứ chưa ca bà nhẹ à rom mũi sầm rập à prey mật nè con tro côn khmai đào lục sơn này lít đó nè cọt bàn lược lá nè tẹt tôn tôi nâng mà chặt lập bàn cả côn khmai cọt bàn thì chơi thái sai ra đét mình sắp bằng quạp cọt tí cọt thả cọt prap aoi ra đét rốt pi rồi say cái út tôi đó chơi chồng qua nè tôi đó spin chơi chồng qua nâng tư hai lọc thoi cao tại sao ra đét nâng mình sắp tí máy chỉ rút bằng hú pi chơi chồng qua nâng tôi đó một quen tít từ tôi lọc một mình chẳng đi cứ chơi riêng lõ chẳng tẹo tôi đang sai chơi riêng thằng ó còn xong bà chóng chỉ trong cái đó bà đang kê ê chơi có cun cơ mai bà đắng xong bà cái cứ rụng nâng chùm riêng lia mà សិល្បៈសិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថា